បងប្អូនមកធ្វើម៉ាស់ពីផ្លែបឺណាបងប្អូនខ្ញុំនិយាយមែនផ្លែបឺនេះជំនួយសុខភាពហើយធ្វើម៉ាស់គូល្អមែនតើហ្មងបងប្អូនបងប្អូនច្បល់ផ្លែបឺនឹងចូលគ្នាឲ្យសព្វហើយបងប្អូនបន្ថែមជាមួយនឹងម្សៅអង្ករកន្លះស្លាបព្រាភេងវីតាមីន C ក៏ដូចជាភេងប្រមាត់ខ្លាឃ្មុំបន្ថែមជាមួយនឹងវីតាមីន A ចំនួន2គ្រាប់បងប្អូនច្បល់ចូលគ្នាឲ្យសព្វមកបើបងប្អូនថាខាប់ពេកបងប្អូនអាចបន្ថែមជាមួយទឹកដោះគោឆៅក៏បានជាមួយយ៉ាវអ៊ូក៏បានដែរបើអត់ទេបងប្អូនអាចបិទដូចធម្មតាដូចខ្ញុំក៏បានដែរបងប្អូនបងប្អូនដឹងស្រាប់ហើយថាផ្លែបឺយើងញ៉ាំទៅជំនួយដល់សុខភាពកម្រិតណាពេលដែលបងប្អូនយកមកធ្វើម៉ាស់បិទមុខរឹតតែល្អចំពោះស្បែកមុខយើងបងប្អូនបំបត្តិជាំបំបត្តិស្នាមហើយធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាគឡូចែងចាំងហើយធ្វើឲ្យស្បែកមុខយើងទន់ល្មើយហ្មងបងប្អូនហើយផ្លែបឺនេះគឺខ្ញុំធ្វើបានតែ2ដងហើយប៉ុន្តែគឺខ្ញុំជាប់ចិត្តជាមួយនឹងម៉ាស់មួយប្រភេទនេះតែម្ដងបងប្អូនបិទចោលរយៈពេល20នាទីជូតទឹកចេញលាងសម្អាតចេញហើយបងប្អូនសង្កេតមើលផ្ទៃមុខបងប្អូននៅគឺប្លែកតែម្ដងបងប្អូនគឺនិយាយថាស្បែកមុខយើងនឹងទន់ល្មើយបងបងប្អូនបងប្អូនអាចសង្កេតមើលស្បែកមុខខ្ញុំបានណាពេលដែលបិទម៉ាស់បឺនេះហើយណា។